ខ្ញុំចង់សួរប្រជាជនសៀមទាំងអស់គ្នាថាប្រទេសសៀមបច្ចុប្បន្នរវាងមនុស្សពីរនាក់នេះតើនរណាមានអំណាចជាងគេលោកអនុទិនឬក៏កាន់ចំផ្លាងស្ថាបនិកដឹកអាចតែសម្រាប់ខ្ញុំគិតថាកាន់ចំផ្លាងស្ថាបនិកដឹកអាចគឺមានអំណាចជាងលោកអនុទិនពីព្រោះគេមានសិទ្ធិអំណាចចាត់ចែងគ្រប់រឿងដើម្បីបំពេញកម្ពុជាមានដូចជាទី1ដឹកនាំក្បួនរថយន្តដឹកអាចដោយដោតទង់ជាតិសៀមនៅពីលើទី2យកជំពាមកៅស៊ូទៅឲ្យក្រុមអ្នកលេងនៅឯខេត្តស្រះកែវនិងទី3ដឹកកុងទីន័រចង់មកដាក់លើដីខ្មែរហើយស្ថាបនិកដឹកអាចម្នាក់នេះបានយករថយន្តបំពងសម្លេងមកចាក់រំខានប្រជាជនកម្ពុជាមិនឲ្យបានគេងនៅពេលយប់បានយ៉ាងងាយស្រួលហើយទោះបីជាបុគ្គលម្នាក់នេះធ្វើអំពើថោកទាបនាំឲ្យបាត់បង់កិត្តិយសនិងមុខមាត់ជាតិយ៉ាងណាក៏ដោយក៏អាជ្ញាធរមិនហាមឃាត់បុគ្គលម្នាក់នេះដែរដូច្នេះហើយបានខ្ញុំហ៊ាននិយាយថាប្រទេសសៀមបច្ចុប្បន្នអ្នកដែលមានអំណាចពិតប្រាកដគឺកាន់ចំផ្លាងស្ថាបនិកដឹកអាចនេះឯង